កាលនេះផងខ្ញុំណាទៅថាជនវណ្ណានិងសុកធីអាចប៉ះគ្នាតែបើសិនមកជួបនេះជុំដបងមិនដែរលោកគ្រូថាជុំហៀតដបងដឹងហ្មងដឹងចាញ់ដឹងឈ្នះហ្មងណាពេទ្យកីឡា VX2 បំពេញចិត្តទឹកបានល្អនិងលឿនជាងទឹកធម្មតាលោកអេពូថងបានចុចឈ្មោះកីឡាករ2រូបដែលមានលទ្ធភាពអាចដណ្ដើមឡានខ្លាញ់គោតម្លៃជាង $40,000គឺកីឡាករសុកធីនិងកូនសិស្សលោកគ្រូធុនសុភាធុនវណ្ណាលោកបន្តទៀតថាសម្រាប់វគ្គជម្រុះដំបូងនៅដីនៃខេត្តបាត់ដំបងនៅចុងសប្តាហ៍នេះបើអ្នកទាំងពីរចាប់ឆ្នោតត្រូវប៉ះគ្នាមែនលោកថាប្រៀបបានដូចជាដឹងមុនថានរណាជាម្ចាស់ឡាន Pick up នេះតែម្ដងអតីតកម្ពុជាកីឡាករគុនខ្មែរពីសម័យមុនដដែលបន្ថែមទៀតថាសម្រាប់បេក្ខភាព6រូបផ្សេងៗទៀតលោកថាក៏មិនអាចមើលស្រាលពីសមត្ថភាពរបស់ពួកគេបានឡើយជាក់ស្ដែងដូចជាកីឡាករកំពុងឡើងជើងហុងសវណ្ណច័ន្ទសុធីសាន់គុនខ្មែរនិងកីឡាករជើងចាស់ម្នាក់ទៀតឡុងចិនអវ័យក៏ជាបេក្ខភាពដែលមិនគួរមើលរំលងផងដែរ8រូបហ្នឹងតាមសម័យខ្លួនទូតាំងប្រទេសទីជំនួយតាមប្រទេសគេថាកាកាសុកធីហើយតែខ្ញុំថាមានតែម្នាក់ទៀតទេអាចប្រឡងនឹងកាកាបានគឺធនមណ្ណារតកែបាទតែណាមើលក៏មិនធ្វើឲ្យប្រហែលសោះបើថាក្មេងសាក្រោយនេះក៏ល្អល្អច្រើនដែរក៏តែក្នុងចិត្តខ្ញុំនេះការនេះផងខ្ញុំណាទៅថាធនមណ្ណានិងសុកធីអាចប៉ះគ្នាតែបើសិនមកជួបនេះជុំដបងមិនដែរលោកគ្រូថាជុំហៀតដបងដឹងហ្មងដឹងចាញ់ដឹងឈ្នះហ្មងណាទីមិនដែរគ្រូវណ្ណចន្ទធីនោះក៏ខនបានដែរទឹកខ្ញុំប្រាប់ថាកុំឲ្យប្រហែលព្រោះថាកីឡាករថ្មីថ្មីឥឡូវនោះបុកហាត់ខ្លាំងហើយល្អល្អច្រើនដែរបាទកុំអួតថាយើងចាស់កីឡាករក្មេងឥឡូវគាត់កម្លាំងល្អកាយសម្បទានគេល្អឥឡូវគេវាយក៏បានល្អដែរអញ្ចឹងមិនថាយើងខំប្រឹងទេលងចិនកីឡាករជើងចាស់ក៏ដូចខ្ញុំនិយាយខាងដើមកម្មវិធីមុំមុំវាយទៅលេលលលតែកម្មវិធីធំលងចិននឹងឡើងស្ទុះខ្លាំងហ្មងវាយខ្លាំងបាទបាទលុយធំក៏សាយកហើយថាសាន់គុណខ្មែរក៏អញ្ចឹងដែរបាទលោកដាក់ភារយខាងណាច្រើនជាងខ្ញុំដាក់ទៅ2នាក់ណាអាចជួបគ្នាចុងក្រោយគឺកាកានឹងធនវណ្ណាមួយធនមួយញាប់អញ្ចឹងថាទោះខ្ញុំមែនវាមកបាក់គេចាប់គូចេញរិះតាមកវា50-50ហ្មងវាដាក់ទៅគូឲ្យល្អមើលហ្មងបាក់ស្មានហ្នឹងបាក់ស្មានហ្នឹងអូបាទទៅវា50-50កីឡាករជើងថ្មីក៏ដោយកីឡាករចាស់ក៏ដោយមកប៉ះគ្នាបោកគ្នាប្រហែល50-50ហ្មងតែកីឡាករក្នុងឌួងចិត្តប្រហែលប៉ះគ្នាខ្ញុំគិតថាធនវណ្ណានិងការការប៉ះគ្នាល្អមើលខ្ញុំថា50-50ដូចនិយាយទេតាមកទាំងអស់គ្នាហ្នឹងខ្ញុំគិតថា50-50ហើយកីឡាករក្មេងក៏ល្អក្មេងឥឡូវលោកនោះវាយល្អណាស់ចាស់ក៏វាយល្អដែរតែស្ើម្លាំងខ្ញុំថាវា50-50ស្មើគ្នាគ្រូអាចចុចបានរយៈដូចជា2នាក់ដែលលោកគ្រូចុចថាសុកធីណែដូចជានឹងធនវណ្ណាខ្ញុំចុចបានហ្នឹង2នាក់ហ្នឹងថា1នាក់បានទេខ្ញុំមិនអាចថាបាន50-50នៅតែប្រកាន់50-50បាទអរគុណលោកគ្រូអរគុណសូមបញ្ជាក់ផងដែររូបមន្តនៃការដណ្ដើមឡាននេះគឺកីឡាករគុនខ្មែរទាំង8រូបរួមមានធនវណ្ណាឡុងចិនសុកធីហុងសវណ្ណច័ន្ទសុធីសានគុនខ្មែរពុទ្ធសម្បោផនលីហួរមីសណាគីមនឹងត្រូវបែងចែកជា2ពូលក្នុង1ពូល1ពូលមានកីឡាករ4រូបដែលត្រូវចាប់ឆ្នោតនៅណាត្រូវជួបនៅណាក្នុងវគ្គជម្រុះបឋមនៅថ្ងៃទី8ខែកញ្ញាឆ្នាំ2024នៅទឹកដីនៃខេត្តបាត់ដំបងដើម្បីស្វែងរកជើងខ្លាំងតែ2រូបដឹកដៃគ្នាមកប្រកួតដាច់ព្រាត់ដណ្ដើមឡាននៅកោះពេជ្រនៅថ្ងៃទី29ខែកញ្ញាឆ្នាំ2024ពេទ្យកីឡា VX2 បំពេញចិត្តទឹកបានល្អនិងលឿនជាងទឹកធម្មតាAMI Sport ដើម្បីកីឡា